ហ្នឹងហើយពុកម៉ែបងប្អូនខាងពុកម៉ែបងប្អូនភ្លៀងអត់ពុកម៉ែបងប្អូនខាងខ្ញុំភ្លៀងដល់ហើយពុកម៉ែបងប្អូននេះអូយទេសភាពស្រុកស្រែចំការពេលរដូវខែរដូវភ្លៀងអញ្ចឹងណាពុកម៉ែបងប្អូនបន្ទាប់ពីខានភ្លៀងរយៈពេល10ថ្ងៃជាងពុកម៉ែបងប្អូនអើយធ្វើឲ្យស្រូវនឹងស្វិតស្វិតសពូលអស់ហើយដល់ទៅភ្លៀងធ្លាក់មួយមេធំបន្ទាប់ពីភ្លៀងធ្លាក់មួយមេមកធម្មជាតិស្រស់បំព្រងមិនថាដើមធម្មរុក្ខជាតិឬក៏មន់ទាទេពុកម៉ែបងប្អូននេះដូចមន់ខ្ញុំដេកលើសក់ចុងជ័យចុងអីពុកម៉ែបងប្អូនអើយបន្ទាប់ពីភ្លៀងធ្លាក់មួយមេទៅធ្វើឲ្យអារម្មណ៍យើងស្រស់ស្រាយទៅតាមធម្មជាតិដែលដោយសាររាំងភ្លៀងមួយរយៈហ្នឹងគឺរាំងខ្លាំងមែនទែនពុកម៉ែបងប្អូន ស្រូវស្រែងាប់អស់ហើយឥឡូវមើលពុកម៉ែបងប្អូនមើលសភាពវាស្រែវាស្រូវចាប់ផ្ដើមខៀវបំប្រងវិញហើយពុកម៉ែបងប្អូនខាងពុកម៉ែបងប្អូនមិនដែរខាងខ្ញុំខាងខ្ញុំនេះខៀវសងៀវសងាត់អពុកម៉ែបងប្អូននេះមន់ខ្ញុំចាប់ដើមផ្អើលវារៀបចំឡើងដេកចឹងណាពុកម៉ែបងប្អូនតោះពុកម៉ែបងប្អូនកុំភ្លេចទៅតាមដានវីដេអូទាំងអស់គ្នាសកម្មភាពស្រុកស្រែចំការជំរាបសួរពុកម៉ែបងប្អូននេះដោយក្បាលវីដេអូពុកម៉ែបងប្អូនឃើញនេះនេះច្រឡំថាដើមអំពៅដើមអឺពោតអីមែនទេពុកម៉ែបងប្អូនគឺដើមស្មៅនេះល្អល្អពុកម៉ែបងប្អូនអូយចំទេសភាពពេលល្ងាចឡើងនោះ ចាំមើលវីដេអូទាំងអស់គ្នាបងប្អូននឹងឃើញថាតើនេះជាអំពូតឬក៏ជាអំពៅឬជាអីល្អល្អដល់ពុកម៉ែបងប្អូនខ្ញុំនៅ review ពុកម៉ែបងប្អូនមើលកុំភ្លេចតាមដានវីដេអូទាំងអស់គ្នា Let's go នេះពុកម៉ែបងប្អូនអើយបន្ទាប់ពីភ្លៀងធ្លាក់មួយមេធ្វើឲ្យធម្មជាតិស្រស់ស្រស់ស្រស់បំប្រងហ្មងនិយាយទៅមែនពុកម៉ែបងប្អូនអើយមិនថាធម្មជាតិស្រុកស្រែមិនថាធម្មជាតិពីធម្មជាតិវាមិនថាថ្ងៃរៀបលិចពណ៌មាសនេះគឺស្អាតណាស់លាយឡំជាមួយធម្មជាតិភ្នំធម្មជាតិអឺ ដើមថ្នោតដើមអីពូពេញទៅដោយធម្មជាតិពុកម៉ែបងប្អូនហើយនេះផ្ទះខ្ញុំបាទផ្ទះបងប្អូនស្រីខ្ញុំមានលក់ពភុំលក់កាអាវលក់ទូរស័ព្ទលក់អំពូលលក់អីចឹងទៅពុកម៉ែបងប្អូនផ្ទះខ្ញុំមានគ្រឿងឈើគ្រប់ប្រភេទចង់បានអីគឺតុកទូគ្រឿងសង្ហារឹមគ្រប់ប្រភេទចឹងណាពុកម៉ែបងប្អូនហើយតោះខ្ញុំនាំពុកម៉ែបងប្អូនទៅមើលទេសភាពថ្ងៃរៀបលិចស្រស់បំប្រងហ្មងពុកម៉ែបងប្អូនបន្ទាប់ពីភ្លៀងធ្លាក់រួចតើតែធ្លាប់ភ្លៀងធ្លាក់រួចដែលមានអន្តនូពុកម៉ែបងប្អូននេះពូពេញទៅដោយពណ៌ធម្មជាតិស្អាតពុកម៉ែបងប្អូនហើយនេះពូពេញទៅដោយស្មៅធម្មជាតិមិនមែនដើមពោតមិនមែនដើមអំពៅគឺដើមស្មៅពុកម៉ែបងប្អូនដើមស្មៅនេះគេហៅដើមស្មៅអីពុកម៉ែបងប្អូន អ្នកដែលគាត់ដាំស្មៅនេះគឺអ្នកភូមិស្រុកស្រែចំការដូចខ្ញុំទេពុកម៉ែបងប្អូនគាត់ចំណាយធ្វើលបងអស់4 3 4ម៉ឺនគាត់ដាំស្មៅឲ្យគោពុកម៉ែបងប្អូនតែនេះដូចដូចអំពៅចឹងហើយមើលទេសភាពស្រុកស្រែចំការពុកម៉ែបងប្អូនពូពេញទៅដោយពណ៌មាសស្អាតពុកម៉ែបងប្អូនងាកឡើងចូលចិត្តបែបធម្មជាតិចឹងហើយជាពិសេសលាយឡំជាមួយនេះមិនមែនដើមពោតគឺដើមស្មៅពុកម៉ែបងប្អូនស្មៅឲ្យគោយើងស៊ីហ្នឹងពុកម៉ែបងប្អូនប៉ុន្តែនឹងដើមស្មៅអីទេសម័យឥឡូវគេមានដាំស្មៅដាំអីចឹងនេះដូចដើមពោតចឹងពុកម៉ែបងប្អូនខ្ញុំមើលផ្លេចស្មានតែដើមពោតនិយាយទៅស្រស់បំប្រងបន្ទាប់ពីភ្លៀងធ្លាក់មួយមេទៅរៀង ខានភ្លៀងយូរព្រោះពេលភ្លៀងធ្លាក់មួយមេទៅធ្វើឲ្យធម្មជាតិស្រស់បំព្រងអញ្ចឹងណាពុកម៉ែបងប្អូនតោះទៅតាមដានវីដេអូទាំងអស់គ្នាពីសកម្មភាពខ្ញុំថតពីដាំស្មៅហ្នឹងគឺដាំស្មៅអីពុកម៉ែបងប្អូនបើពុកម៉ែបងប្អូនដឹងថាដាំស្មៅអីពុកម៉ែបងប្អូន comment នៅក្រោមវីដេអូខ្ញុំបានពុកម៉ែបងប្អូនមិនមែនដើមពោតមិនមែនដើមអឺអំពៅគឺដាំស្មៅតែមិនដែលនឹងស្មៅអីទេពុកម៉ែបងប្អូនគឺស្មៅឲ្យគូស៊ីនឹងតោះទៅទស្សនាទាំងអស់គ្នាទោះពុកម៉ែបងប្អូននេះបន្ទាប់ពីភ្លៀងធ្លាក់មួយមេឡើងស្រោមប្រងទោះធម្មជាតិពុកម៉ែបងប្អូននេះថ្ងៃរៀបលិចនេះពុកម៉ែបងប្អូន អឺតិចច្រឡំថាដើមពោតដើមអីដើមស្មៅនេះពុកម៉ែបងប្អូនល្អល្អនេះស្មៅនេះល្អល្អពុកម៉ែបងប្អូននេះសុទ្ធតែស្មៅដើមស្មៅមិនដឹងស្មៅអីនេះដល់ពុកម៉ែបងប្អូនអើយនេះក្រោយខ្ញុំបាទនេះពុកម៉ែបងប្អូននេះថ្ងៃរៀបលិចនៅភ្នំមកចាំមើលទិដ្ឋភាពថតឲ្យមើលទេសភាពស្អាតពុកម៉ែបងប្អូនអើយនេះតែមើលស្មៅលេខក្បាលខ្ញុំវាមើលស្មៅពុកម៉ែបងប្អូនស្មៅដូចពោតចឹងបន្ទាប់ពីភ្លៀងធ្លាក់មកមេមកធម្មជាតិស្រស់បំប្រងមកពុកម៉ែបងប្អូនអើយនេះ បងប្អូនណាដែលចូលចិត្តធម្មជាតិខ្លះណាទៅមើលនេះមកល្អដល់បងប្អូននេះអាដូចពៅចឹងបងប្អូននេះគឺដូចពៅចឹងបងប្អូនមើលខ្ញុំថតឲ្យពុកម៉ែបងប្អូនមើលបងប្អូននងឃើញអត់ល្អបងប្អូនអូយនេះខៀវសង្កេតស្ងាត់ហ្មងមិនមែនដើមពោតទេណាពុកម៉ែបងប្អូនស្មៅនេះហើយខ្ញុំមើលខ្ញុំនាំពុកម៉ែបងប្អូនទៅមើលកន្លែងទីគិលបងនេះដល់ល្អល្អដល់បងប្អូននេះជួយមើល នោះបើនោះវិញលេខក្បាលនោះនោះមកចការនេះគាត់ធ្វើលបងដាំស្មៅរាប់ម៉ឺននេះដូចពូតដូចដាំពូតចឹងបងប្អូននេះតែមែនទេដាំស្មៅតាមបងប្អូននេះមើលអូដល់បងប្អូនអើយខៀវបំប្រងហ្មងគឺចំមួយថ្ងៃរៀបលិចចេះទៀតពណ៌មាសទៀតស្អាតបងប្អូននេះនេះហ្នឹងហើយពុកម៉ែបងប្អូនពុកម៉ែបងប្អូនណាស្គាល់ដើមស្មៅនឹងខ្លះពុកម៉ែបងប្អូន comment នៅក្រោមវីដេអូខ្ញុំបានគេហៅស្មៅអីពុកម៉ែបងប្អូនបានពូជពីណាពីណីទេពុកម៉ែបងប្អូនខ្ញុំមកជួបសួរម្ចាស់គាត់គាត់អត់ស្គាល់ដែរអញ្ចឹងណាតែដឹងដាំស្មៅឲ្យគូហូបអញ្ចឹងណាពុកម៉ែបងប្អូនហ្នឹងហើយពុកម៉ែបងប្អូនវីដេអូខ្ញុំមានប៉ុណ្្នឹងពុកម៉ែបងប្អូនស្រឡាញ់ពេញចិត្តសូមជួយនេះម្នាក់មួយមកដើម្បីទទួលបានវីដេអូថ្មីថ្មីជីវិតបែបសុខស្រាយសាមញ្ញសាមញ្ញអញ្ចឹងពុកម៉ែបងប្អូនធ្វើឲ្យអារម្មណ៍យើងស្រស់ស្រាយនៅពេលដែលយើង stress នៅពេលដែលយើងធុញបាច់មើលវីដេអូបែបសុខស្រាយចេះព្រោះកាត់បន្ថយដែរសូមអរគុណ bye bye.